សួស្តីអ្នកនាងស្វាគមន៍មកកាន់ Channel Dom Suwen អ្នកនាងបងថ្ងៃនេះគឺខ្ញុំត្រូវការមកចាប់ជុបថ្មីអ្នកនាងចង់ដឹងទៅថាតើជុបថ្មីយើងចំណាយប្រមាណពេជ្រដើម្បីបានអ្នកនាងអ្នកនាងប្រហែលជាដឹងហើយថាចេញមកអាតម្រងប្រភេទនេះគឺមិនក្រមពី 3,000 ពេជ្រឡើងទេណាអូខេចេញមកមានអីខ្លះអ្នកនាងបាទជុបនេះគឺចេញមកជាប្រភេទជុបសិស្សបាទសិស្សរៀនសកលហើយមើលតើដូចមានសិស្សជាឡាយទេអូខេអានេះគឺជាជុបប្រុសនៅសង្ហាមែនទេបាទចំពោះជុបប្រុសសក់ឡងលោអ្នកនាងសក់អូហើយមុខឡងស្មូតអ្នកនាងអេមែនទេមិនពោះឈុតប្រុសហើយពាក់ជើងក៏ស្អាតទេនរនេះហើយចំពោះឈុតស្រីវិញមិនបាច់និយាយដល់គ្នាណាពាក់ឈុតនេះនិយាយថាឈុតស្លាប់នរនេះបាទឈុតស្រីបាទនេះមើលស្អាតនេះឈុតមែនទេឈុតស្រីនេះចំពោះស៊ីស៊ីណាដែលចង់ចាប់បាទគឺចាប់តើបាទឈុតនេះស្អាតមែនទេពាក់ពាក់តើឲ្យប្រូប្រូឃើញមកប្រូប្រូខេរីងាប់ចោលបាទអូខេអានេះគឺជា skin តកកូនឆ្មាណាឈុតមែនទេបាទខ្ញុំជួយចិត្តកូនឆ្មានេះមែនទេអូខេហើយមួយទៀតនេះគឺជាសក់បាទរូបមកុដហើយនេះគឺកូនឆ្មានៅពីលើអ្នកនាងអូយកសັດមកដាក់លើក្បាលនេះអានេះគឺជា skin អ្នកនាង ski ច្រឡំ skin នេះគឺជា ski បាទ ski ដែលធ្វើពីកតាបាទអូជីកតាហ្មងហើយនេះគឺជាក្របែកបាទពេលយើងគប់ទៅវាចេញជាក្តារបន្ទុកអ្នកនាងរយបន្ទុកពេញម្ដងម្នាក់សិស្សនេះសិស្សប៉ាកែហើយនេះគឺជា profile ដល់សង្ហាអ្នកនាងវ៉ាសង្ហាមែនទេអ្នកនាងអានេះគឺជា profile របស់រូបស្រីស្រីបាទ shoot មែនទេអានេះគឺជារបស់ការរបស់ point ដែរអ្នកនាងដូចដងហើយតាំងឯនេះគឺខ្ញុំត្រូវការមកចំណាយពេជ្រចំនួនដែលខ្ញុំមានអា 3900 ដែលចាប់បានជុតណាខ្លះណាគ្នាហើយចំពោះការចែកពេជ្រអ្នកគ្នាបាទគឺពេជ្រក្រុមហ៊ុនតិនផ្ញើអោយទេអ្នកគ្នាបាទអញ្ចឹងត្រូវការរងចាំតែពេលក្រុមហ៊ុនគេផ្ញើពេជ្រមកអោយខ្ញុំខ្ញុំត្រូវការចែក10000ពេជ្រតែម្ដងអ្នកគ្នាក្នុងការ live របស់ខ្ញុំគឺជិតដល់ម៉ោងចែកគឺខ្ញុំនឹងត្រូវការប្រកាសហ្នឹងជិតដល់ម៉ោងគឺខ្ញុំត្រូវការប្រកាសថាចែកមកប៉ុន្មានអញ្ចឹងកុំភ្លេចតាមដាន Telegram អ្នកមួយផងចូល link Telegram ខាងក្រោមមកដើម្បីដឹងព័ត៌មានណាដល់ថ្ងៃជែកយកចូលអត្តនគេណានេះចូល link Telegram មកហើយតោះឥឡូវទៅការចាប់តែម្ដងពីរហាបើកឆាកមកតិចថាបានណាអូខេអូបានមួយអេមបានស្អីក៏យកដែរណាអូខេបាយទៅបានយើងអូខេណាស់ណាបាទយើងទទួលបានសក់កូនឆ្មានៅពីលើមួយយ៉ាងស្អាតស្អាតបាទចា៎ event នេះសង្ឃឹមលើ event នេះហេនេះចាំមកអូតួខាងក្នុងឲ្យអស់មកកុំឲ្យបាទខ្ញុំចំណាយពេកច្រើនទុកពេកចាប់ event ផ្សេងទៀតអូចិត្តអូចូលសក់មួយទៀតណាស់នេះចូលមិនដែលអូ my god សក់ចូលពីណាស់នេះអេណាស់ខ្វះថាជុបប្រុសហើយទៅកោឲ្យណែហេមែនលើកនេះបាទលើនេះទៅអឺចំម៉ែលើកនេះធ្វើបន់ដល់វីដេអូអន្តិតដល់8នាទីហ្នឹងតែ2នាទីចាប់អានទៀតនេះអូ my god ទឹកកកបានបាត់នឹងនេះអូ my god បានទឹកកកបាត់នឹងនេះអូ my god បានហើយបាទទឹកកករបស់យើងដល់សែនខ្ជូបាទចុះមិនអូនេះបានបាត់ដែរមិនស៊ីអឺ event លើកនេះមិនហេងម្ល៉េះហ្នឹងគេគួរតែសាកចាប់តែម្ដងហ្នឹងនេះចាប់ទៅបាទអូយបាទបានឈុតប្រុសមួយទៀតអេហ្មងខ្ញុំអត់ខាតទេណាស់នេះចំណេញធ្ងន់ក៏ចំណេញមែនទេអូចូលក្នុងតែ2 3ទៀតមកប្រូអូខេបានតិកកមកមួយទៀតអ្នកគ្នាបាទកនេះបានច្រើនដងហើយនេះ145ណាស់នេះតិចទៀតដូរបានឈុតប្រុសមួយគឺប៉ុណ្ណេះឯងខ្ញុំដូរឈុតប្រុសគឺអស់ហើយណាស់នេះតែខ្ញុំចង់បាន profile ដែរតែថោតអីនេះតើតា250ដូចច្រើនពេកអត់ទេ250លោពីរហាទៀតទៅបានឈុតប្រុសណាហេចូលប្រុសមួយមកមកបាទខ្ញុំចាប់អត់អូចាប់បាត់នេះបានសាក់10ណានេះលើសទៀតណែ176នេះអូខេណានេះចំពោះ event នេះគឺហេមែនទេមក season នេះមិនដឹងតែមកពីខ្ញុំមិនដឹងតែម៉េចទេអ្នកគ្នាសាក់ចាប់មើលតែម្ដងទៅបើចង់ top up ដែរមុនដើម្បីចាប់ចូល link Telegram ខាងក្រោមមកមានពីរជំរឿននេះចង់ top up ក្នុង website ខ្លួនឯងក៏បានចង់ top up មួយខ្ញុំទៅក៏បានខ្ញុំដូរតែម្ដងអ្នកគ្នាដូរតែម្ដងជួយប្រុសរបស់យើងអូអូសង្ហាមែនទេអញមិនមុខចាស់ជាងមុនមិនឃើញមុខលើក្មេងចាប់បានក៏មុខចាស់អូខេអ្នកគ្នាតោះឲ្យខ្ញុំទៅការទៅបាញ់ full gameplay ឲ្យអ្នកគ្នាទស្សនាតែម្ដងតោះ Let's go.
Off and Shop ជា website top up pay game ដែលមានទំនុកចិត្តខ្ពស់ចូលទៅកាន់ website Off and Shop មាន game Free Fire និង Mobile Legends ជ្រើសរើស game ដែលលោកអ្នកចង់ top up បញ្ចូល ID game របស់លោកអ្នកចុចពាក្យ check ID ដើម្បីបញ្ជាក់មើលឈ្មោះធ្វើការជ្រើសរើសចំនួនពេជ្រដែលអ្នកទាំងអស់គ្នាចង់ top up បន្ទាប់មកអ្នកទាំងអស់គ្នា scroll ចុះមកក្រោមនឹងឃើញពាក្យថាការទូទាត់ប្រាក់ចុចទៅលើពាក្យ ABA នោះលោកអ្នកនឹងឃើញ QR code ចុច screenshot យក QR code បន្ទាប់មកអ្នកទាំងអស់គ្នាយក QR code ដែលបាន screenshot ទៅ scan ដើម្បីបាញ់លុយបានគ្រប់ធនាគារទាំងអស់នៅក្នុងប្រទេសកម្ពុជាធ្វើការរងចាំ1ទៅ2នាទីនោះពេជ្រនឹងចូលនៅក្នុង ID game របស់លោកអ្នកគេឥឡូវយកទៅការចុះទៅកាត់តំបន់ peak អ្នកគ្នាបាទថ្ងៃនេះគឺហេងមែនទេខ្ញុំដឹងកើតអីអ្នកគ្នាថ្ងៃនេះហេងមើលចាប់បានអានេះ skywing នេះអ្នកគ្នា skywing នេះឱកាសបាន 3% តែខ្ញុំចាប់បានមិញអ្នកគ្នាចាប់បាននៅក្នុងប៊ូយ៉ាផាអឺចុកខំចែកកទេប្រូ sorry ប្រូខ្ញុំចុះលឿនពេកចាប់ចិនអត់មានកំភ្លើងខាងគេអត់មានកំភ្លើងដែរពួកនេះមែនពេលណាមួយមិនចុះដល់ peak ផងណាឡោខាងគេក៏អត់កំភ្លើងអើសម្លេងរបស់គេខ្ទេចវាបាញ់នេះយើងបាញ់ឈ្នះគេអត់នោះយកភ្លើងមើលបោះកាត់គ្រប់បើកុំឲ្យបានស្នប់បាញ់បាទពួកនេះភ្លើងគេគេពួក Mac 10អូមនុស្សមកធីមប្រូចំដាក់មួយដាក់ធីមអញណោះឯងចាប់បាត់ប្រូនេះប្រូនោះគ្នាណក់ទាំងពីរយ៉ាងណាប្រូពិសិដ្ឋប្រូពិសិដ្ឋរត់ចោលគ្នាបាទគេយកភីសែបាញ់ទៅណាភីសែនឹង AK បែរនេះប្រូពិសិដ្ឋពងប៉ះមើលអញ្ចឹងឡូមួយអើងហ្នឹងគេណាមួយគាត់ទៅមិនទេឆ្លៀតថែមទៀតណាដាក់ skill មួយ bro អឺណៃក្លុំៗបាក់ដៃណក់មួយអញណក់ពីតអើរៀងឲ្យក្រោយប្រៃគេ bro រំដឹងមួយសិនមកខ្លាំងមក bro មានបាញ់ធីមខ្ញុំណក់ហ្នឹង bro មានបាញ់គ្នាខ្ញុំងឹបហ្នឹង bro dominating ដល់ដល់អត់ដល់ថាអេណាណាអឺនេះមកណាមកណាមកណាមកដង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 មានអីប្រហែលមិនចង់ខាត់ខ្ញុំបានខៀលហ្នឹងប្រហែលមិនទូងាប់ត្រកខំបុកខ្ញុំអត់ខ្ញុំអត់ហ្វាយវីប្រហែលសូត្រទេ500អូនេះចំមិនទៅឈោលើត្រាប់នេះប្រូនីកាត់អីកាត់មិនទៅឈោលើត្រាប់បើឃើញគេស៊ីត្រាប់គេឈោខាងក្រោមមិនទៅឈោលើត្រាប់ពីណាឯធីមអូននេះពេលថ្ងៃគេត្នាក់ដែរមុំមេកាប្លេគេចាំមើលណាគ្នាថប់លិនគេស្ទើរអាប់ថ្មីហ្មងថ្ងៃ1អូខេអេមផ្លាស្មាអឺបាញ់គេមិនងាប់ខ្លួនផ្លាស្មាថប់យូរ20លោកសរ30នាក់ទៀតរោបាញ់ណាណៃទិញចាប់ map 1ហ្នឹងតែមិនអារម្មណ៍ចង់លេងក្រាស្ទុំអីហ៎លេងតើប្រូថាតើតយើងដោះឈាមធំរៀងច្រើនបន្តិចតែមួយតាមឡើងឡានតាមបាញ់ដល់បើលើកទីមកឡើងឡានលឿនរត់យូរដែរនោះចាប់បាត់ហ្វាយចុះក៏ទៅមកខំចាប់មេអស់ទាំងកាក់អពុងប៉ះគ្នានោះទៀតនោះក៏ផ្លុបប៉ុណ្ណឹងបើអត់បួដើមឈើពុកពងប៉ះគ្នាមែនក្នុងទេនេះ
Tụi tụi bánh đi. Đào muối. Đặt chó. Dạ, một tiếp. Thì giờ một CP tiếp. Tập ăn chương tiếp. Ô này. Thế nào một tiếp. Thế nào, tổng pin này tiếp. Dẹt. Ô kháng này không biết này. Ok. Nè này vào ôm để tiết rốt đấy nào. À. Để tiết rốt. Rốt tên nào bạn à? Rốt lừa này. Mấy cái này mình phải đan trường à. Kìa mà. Đập mẹ mới tiện. Ok mà lăng lan. Lăng lan lan, trâu banh điện. Yeah, mình nên bay bị chìm hiểu. Chặt cà làm đó bộ mùi mà. Bộ mùi. Ý, ăn chư vậy. Bài kia này dương tiệt đây. Dẹp một lực một chiếc. Bộ chồ làm đó. Bài ba mùi. Bài có. Ôi nồng này. Nếu cho tao lấy chui chui. Bỏ lan mà, bỏ lan mà. Nhiệm vụ tao muốn nào. Cái chất ca rồi đó. Yeah, yeah. Rồi chui cái này bạn. Chui cái này. Này này nọ làm nọ rồi đấy. Chui này dù lên. Anh tinh chắp mẹ bật bán nó nổ. À này tì kì. Dạ mình đi. Cho bánh mới. Ô, bị rơi, bị rơi. Tạo muối. Tạm bánh để lưu đi. Tóm nó thì chết đá chứ. Chặt cái này nó lưu đi mơ. Anh kể tôi có ở rốt nào bạn. Ôi này. Nọ mùi CP bộ xuyên tiền sốt sản. Killing spree. Chấm này không cao bắn đại chứ, thêm đại chứ. Ok, đừng đại chứ. Okay, đừng khán giả đào trăng này chút chọc video xong dây đường mua được khán giả xong đọc như nào để top up nâng website or and shop này khán giả bạn. คือกลมยกชัวโคดแดลដើម្បីយកមកទូទាត់ប្រាក់ដល់គ្នាដល់គ្នាចុចបុកម្ដងគឺឈัวโคดAIវាជេនរ៉េតឈัวโคดឲ្យតែម្ដងនេះពីងស្កេនបាញ់លុយរហើយគឺឈัวโคดនោះគឺអាចយកប្រើម្ដងទៀតបានទេអ្នកគ្នាហ្នឹងហើយប្រើបានក៏អត់បានពេញដែរគឺយើងត្រូវប្រើឈัวโคดថ្មីអ្នកគ្នាបាទពីយើងបុកពេជ្រឬឈើឬចំនួនពេជ្រហើយ đặt chùa cô tụt tật lui kì tụt tật bàn mà đo này đặc biệt nhưng vô tật đạm mà đo thì thiệt gật bàn thì dây chun bạn đặc biệt để thao bạn đặc món bạch bức bệ mơ không mang này thiệt killing spree ôi ôi này ok chị đào hãy xong này thiệt
ហើយសង្ឃឹមថាអ្នកនរទៅ top up នឹង website RN shop ឲ្យច្រើនច្រើនសម្រាប់គ្នាយើងណាចង់បាន diamond បញ្ចុះតម្លៃចឹងព្រោះឥឡូវដាក់ក្នុង website ពុំចុះតម្លៃនៅជាងខកក្រែណាស់នេះអាយ៉ាមិនរត់ទូទេរបែបមួយតបាននិយាយច្រើននៅនេះប្រហែលវីដេអូនេះខ្ញុំអត់ស្រួលខ្លួនឈឺហ្នឹងអេប៊ូយ៉ាតែម្ដងបងប្អូនឲ្យពួកកាទស្សនានេះចាំជួបគ្នានៅវីដេអូក្រោយផ្សេងទៀត Goodbye មើងតបមកមេដៃ